ព័ត៌មានថ្មីបាទគឺនៅប្រទេសថៃឯណោះបាទអញ្ចឹងលោកអ្នកបានស្គាល់កញ្ញាអ្នកនាងនេះហើយបាទគឺរូបភាពរបស់ Ghost និងកាវ៉ាន់បាទអញ្ចឹងអ្នកធ្លាប់ទស្សនានៃវីដេអូថៃជាច្រើនរឿងខ្សែភាពយន្តគឺសម្ដែងដោយអ្នកនាងកាវ៉ាន់បាទគឺនេះគឺជាភាពផ្អែមល្ហែមអំពីអ្នកទាំងពីរបាទអញ្ចឹងរីករាយទស្សនាស្ដាប់ទាំងអស់គ្នាបាទនៅប្រទេសថៃមួយរយៈពេលចុងក្រោយនេះអ្នកគ្រប់គ្រងនាំគ្នានឹកស្មានថាគូស្នេហ៍តារាសម្ដែងស្រីនាងកាវ៉ាន់យូសាមែនណាបាទនិង Logos ភីយ៉ាបាទប្រហែលជាមានរឿងឆ្លោះគ្នាមិនខានបាទបន្ទាប់ពីបានឃើញពួកគេដើរចេញដើរគេចចេញពីគ្នាក្នុងកម្មវិធីពាណិជ្ជកម្មមួយបាទកាលពីកន្លងទៅនេះប៉ុន្តែនៅចុងខែឧសភានេះអ្នកទាំងពីរធ្វើអ្នកគ្រប់គ្រងសប្បាយចិត្តជាថ្មីឡើងវិញបាទដោយសារតែមានវត្តមានអ្នកទាំងពីរក្នុងកម្មវិធី Space Beauty Beauty Team The Grand Opening បាទបានបង្ហាញនូវភាពផ្អែមល្ហែមជាមួយគ្នាយ៉ាងស្អិតរមួលបាទនៅក្នុងនោះដែរគេឃើញលោក Gus Pisya បាទនឹងបានជួយយកចិត្តទុកដាក់សម្រាប់មើលថែកាវ៉ាន់យ៉ាងល្អដែលពេលពាក់ខ្សែអាវរបស់នាងមានបញ្ហាបាទនឹងជួយចងឲ្យរឹបចង្កេះយ៉ាងសិតស្នាសមជាគូស្នេហ៍ដែលគួរឲ្យច្រណែនមែនបាទនេះគឺជារូបភាពខាងក្រៅបាទអញ្ចឹងទស្សនាអ្នកទាំងពីរបាទអញ្ចឹងនេះគឺរូបភាពដែលផ្អែមល្ហែមបាទបាទអញ្ចឹងពិតជាសមគ្នាណាស់បាទអ្នកទាំងពីរបាទពិតជាគួរឲ្យចំណែនបាទអញ្ចឹងអ្នកគ្រប់គ្រងនៅតែគ្រប់គ្រងអ្នកទាំងពីរទៅដែរបាទអញ្ចឹងគាត់មានសម្រស់ស្រស់ស្អាតដូចគ្នាហើយគាត់បង្ហាញធ្វើឲ្យអ្នកគ្រប់គ្រងគឺទប់អារម្មណ៍ដូចថាសបាយអូណែនដើមកអញ្ចឹងណាបាទអញ្ចឹងសម្រស់គាត់គឺនៅតែក្មេងដូចដើមបាទអញ្ចឹងអរគុណសម្រាប់ការតាមដាននៃព័ត៌មានបាទចូលរួមជួយ Subscribe ដើម្បីទទួលព័ត៌មានជារៀងរាល់ថ្ងៃបាទអរគុណសូមជម្រាបលាបាទ។